តីរណបរញ្ញាបឋុជនពិចារណានៅបថវីធិតធ្វើឲ្យជីវធុដែលខ្លួនដឹងហើយយ៉ាងនេះមានអាការៈ40ថាមិនទៀងជាទុកជារោគជាបោសជាសរឥឡូវដឹងទេដឹងថាបញ្ចខណ្ឌនឹងជារោគទេជាផ្ទះសំណាក់នៃរោគទេទៀនចារូបរាងកាយជាសម្បុកនៃរោគណាទៀនហើយមិនដឹងទៀតទេហើយឥឡូវលោកប្រាថ្នាទៅបំពេញបុណ្យសូមឲ្យខ្ញុំជាកូនចៅមានសុខភាពល្អសុខសប្បាយយើងគ្រប់គ្នាគួរជូនពរជូនពរនោះគេហៅថាពាក្យដ៏ប្រសើរទៅបានន័យថាការរាប់អានស្រឡាញ់យើងទៅថាខ្ញុំសូមគោរពបងសូមឲ្យបងមាននៅសេចក្តីទុកយើងថាអញ្ចឹងបានទេហើយខ្ញុំនិយាយតាមធម៌សូមឲ្យបងរំលត់ទុកអាហ្នឹងល្អសូមឲ្យបងបានសុខផុតចាកទុកអាហ្នឹងពាក្យពោលហ្នឹងយើងពោលតាមព្រះអរិយបុគ្គលអ្នកសម្រេចគុណធម៌អ្វីគ្រប់យ៉ាងទាំងអស់ដែលយើងកំណត់ដោយបរិញ្ញានេះណាយើងអត់មានខ្វាយខ្វល់នឹងអ្វីទេព្រោះយើងប្រកាសនៃបច្ចតលក្ខណៈនៃវេទនាដែលប្រកាសឡើងចាយើងថាទុកខ្លាំងណាចាយើងថាទុកខ្លាំងណាហើយខ្ញុំលំបាកចិត្តអាលំបាកចិត្តត្រូវគិតថាវេទនាសោយនៅអារម្មណ៍ទេកូនចៃកូនកូនទាំងឡាយបជាពុទ្ធបរិស័ទទាំងឡាយរៀនមានធម៌សុខហើយយើងអត់បានជំពាក់គំនុំគុំគួនទេមានតែតែជាមេត្តាចិត្តតែម្ដងមេត្តាណាទាំងបុគ្គលនឹងឯងកំពុងតែយកយើងជាសត្រូវតែយើងជាពធជនលំបាកណាជួបគ្នាគឺមានបញ្ហាចាសក្តីប្រកាន់ហួងហែងតែយើងដោះស្រាយយ៉ាងណានៅក្នុងជីវិតប្រកបដោយដើម្បីឲ្យសុខនេះទៀតចាមានតែយើងដកខ្លួនដើម្បីរក្សាចិត្តខ្លួនឯងប៉ុន្តែពលវាចាដោយមេត្តាចិត្តយើងគិតបញ្ហាពីវេរានៅតែបានសុខអញ្ចឹងកុំបាច់ឆ្ងល់មនុស្សយើងមានធម៌ជាហេតុមានលោភៈជាហេតុមានទោសៈជាហេតុកំពុងពេញកម្លាំងប្រកាសច្បាស់ចំពោះចិត្តយើងហើយនេះតែយើងត្រូវទប់ទល់ដោយវិធីណាដែលយើងសិក្សាព្រះធម៌ហ្នឹងចាសន្តិវិធីគឺធម៌ដែលប្រព្រឹត្តទៅតាមហេតុបច្ច័យដោះស្រាយទៅដោះស្រាយតាមធម៌វិញអញ្ចឹងណាទៀនអញ្ចឹងបានជាយើងថានៅពេលដែលសួរសុខទុក្ខញាតិមិត្តបងប្អូនសុខសប្បាយទេគឺទីមួយគឺសុខសប្បាយសួរថាសុខអត់មកពីអីប៉ុណ្ណឹងហើយនៅតែប្រជាពុទ្ធបរិស័ទមិនទាន់ដឹងខ្លួនទៀតហេតុអីពេលដែលជួបគ្នាសុខសប្បាយអត់ពីព្រោះថាជីវិតនឹងវាសម្បូរទុក្ខនេះពាក្យដែលសួរថាជំរាបសួរបងចាបងឥឡូវនៅឯណាហ្នឹងបងចាសុខសប្បាយទេបងអាហ្នឹងបានន័យថាយើងមិនបានដឹងថាយើងសួរនេះព្រោះជីវិតសត្វលោកពោពេញទៅដោយសេចក្តីទុកច្រើនដល់តអ្នកឆ្លើយមកវិញអ្នកណាថាខ្ញុំកំពុងកើតទុកជាការគួសមកុំឲ្យកង្វល់ព្រោះយើងមិនមានបញ្ហាអ្វីធំដុំទេសត្វលោកយើងណាតើតមានបញ្ហាធំដុំគឺឧបតវៈហេតុចាជំងឺមួយគឺថាធំណានៅក្នុងរង្វង់គ្រួសារមានបន្ទុកធ្ងន់ណាស់ចាមានអ្នកកើតនៅជំងឺមហារីកដំណាក់កាលទី3ទី4កំពុងតែសង្គ្រោះបន្ទាន់អីបន្ទាន់អាហ្នឹងយើងប្រាប់ហេតុការណ៍ថាអូននេះខ្ញុំមានតរៈធ្ងន់ណាស់មានតរៈអីទៅបងចា
អឺខ្ញុំកំពុងនាំគ្រួសារនាំភរិយាចូលមន្ទីរវះកាត់បន្ទាន់អាហ្នឹងបានន័យថាទុកធំណាស់អត់មានសេចក្តីសុខទេប៉ុន្តែដល់ធម្មតាមានក្រអីធម្មតាយើងតែងបង្ហាញប្រាប់ថាអត់អីទេអូនបងសុខសบายទេអូនមិនអីទេចាចុះអូនវិញចាខ្ញុំក៏សុខសบายដែរបងមិនអីទេយើងនិយមសួរសុខទុក្ខគ្នាដោះស្រាយគ្នាជាការគួសមប៉ុន្តែនៅក្នុងនឹងបង្កប់នៃរួចជាស្រេចហើយកូនចៅមកអំពីសត្វលោកយើងសម្ងោបញ្ហាពេកបានជាការសួរនាំនឹងសុខសบายឬក៏អត់នៅកន្លែងហ្នឹងត្រូវគួរគិតទេយើងត្រូវសង្វេគថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សួរសុខទុក្ខដូចគ្នានៅសាវកទាំងឡាយរបស់ព្រះដ៏មានពភៈចាសួរខុសពីយើងអាចប្រព្រឹត្តទៅបានជាធម្មតាទេសួរថាអត្តភាពនឹងអាចប្រព្រឹត្តទៅបានទេណែសួរអញ្ចឹងថាអត្តភាពរបស់យើងនឹងអាចប្រព្រឹត្តទៅបានទេបានតាមធម៌ហ្នឹងទៀតបានសាវកទាំងឡាយថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គប្រព្រឹត្តទៅជាធម្មតាទេណែឃើញទេធម្មតាហ្នឹងយ៉ាងម៉េចមានសុខមានទុក្ខទុក្ខវេទនាសុខវេទនាអទុក្ខមសុខវេទនាតាមធម្មតាទេអញ្ចឹងណានឹងអាចប្រព្រឹត្តទៅបានអត់អីទេប៉ុណ្្នឹងហ៎ព្រមល្មមបានទេអត្តភាពហ្នឹងអាចទ្រាំបានទេថាទ្រាំបានដែលកំពុងតែមានអាពាធសង្កត់សង្កិនតែអ្នកទ្រាំបានទេអាចទ្រាំបានដល់តែទ្រាំមិនបានដល់តែព្រះដ៏មានប្រភាកត្រាស់ទៅអ្នកដែលមានជំងឺខ្លាំងថាអាចអត់ធន់បានទេឆ្លើយមកវិញតាមធម៌វិន័យថាបបិទ្ធព្រះដ៏មានប្រភាកដល់ចម្រើនខ្ញុំព្រះអង្គអត់ធន់មិនបានទេទុក្ខវេទនាបានកើតឡើងខ្លាំងសង្កត់ដល់ខ្ញុំព្រះអង្គហើយណែនឹងសូការសួរនៅក្នុងធម្មវិន័យហើយការសួរយើងនឹងគឺវាខុសគ្នាអញ្ចឹងអញ្ចឹងយើងទាញយកមកក្នុងធម៌វិញនឹងនៅក្នុងបរិញ្ញានឹងឲ្យប្រកាសច្បាស់បើវេទនាសុខវេទនាហើយបើយើងឆ្លើយតាមធម៌របស់សប្បុរសធម៌អូនឯងប៉ុណ្្នឹងឯងរឿងខណ្ឌនឹងសុខទុក្ខនឹងវាធម្មតាហើយរៀនយកការពិតទៅវាសុខដែរណាអូនអានឹងយើងរៀនអញ្ចឹងទៅយើងកុំញោមបញ្ហាបងអើយខ្ញុំពិបាកចិត្តណាស់ឥឡូវចេះណាអង្គតែជួយដោះស្រាយគ្នាយ៉ាងម៉េចអញ្ចឹងតើតែមានធន់នឹងបាត់ដោះស្រាយចេញចាអាហ្នឹងអញ្ចឹងណាកូនចៅចាបន្តទៀតពីគឺតេរណបរិញ្ញាគឺពុទ្ធជនពិចារណានៅបថវីធានធ្វើឲ្យជីវវត្ថុដែលខ្លួនដឹងហើយយ៉ាងនេះដោយអាការៈ40ថាមិនទៀងជាទុកជារោគនឹងឯងជាបោះជាកូនសចាក់ដោតអញ្ចឹងបញ្ចខណ្ឌហ្នឹងវាអត់មានអីជីមិត្តរបស់យើងទេកុំភ្លេចថាបញ្ចខណ្ឌនេះគេមិនដែលស្គាល់គុណយើងទេមែនទេទៀនអញ្ចឹងបានបរិញ្ញាកិច្ចនឹងឯងចាត្រូវពិចារណាដោយអាការៈ40នៅក្នុងកម្មដ្ឋានណាទៀនចាថាមិនទៀងហ្នឹងបើមិនទៀងបានវាទុកនឹងឯងចាធៀបហ្នឹងណាជារោគជាបោះជាកូនសចាក់ដោតជាវត្ថុអាក្រក់ព្រោះអាពាតច្រើនហើយជារបស់ដែលកណ្ឌៀតគេហៅថាអូអ្នកអើយទៅណាកណ្ឌៀតផងទូលផងហ្នឹងបញ្ចខណ្ឌយើងហ្នឹងកណ្ឌៀតផងទូលផងធ្ងន់ណាស់
អងបានល្មមអាក្បាលនេះល្មមវាចង់របូតអាកដៀតហ្នឹងមែននេះទៀនចាអានឹងជាបានព្រះអង្គសម្ដែងចាស់ជារបស់កណ្ឌៀតជាវត្ថុដែលងាយវិនាសជារបស់ចង្រៃជារបស់ឧបទ្រពជាភ័យជាឧបសគ្គជារបស់ញាប់ញ័រជារបស់បែកធ្លាយជារបស់មិនឋិតទេជារបស់ពឹងមិនបានជារបស់ជ្រកោនមិនបានជាទីស្នាក់អាស្រ័យមិនបានជារបស់អស់សង្ឃឹមនឹងឯខណ្ឌនឹងជាទីអស់សង្ឃឹមនៃអរិយបុគ្គលគ្មានសង្ឃឹមថាខណ្ឌឯងនេះឲ្យប្រយោជន៍យើងទេយើងបានជ្រកនេះឯងតែយើងប្រើនេះឯងវិញវាខុសនឹងយើងខំលៀបលនថែបំពនតែវាក្បត់យើងខណ្ឌនឹងអញ្ចឹងបានព្រះអរិយបុគ្គលចាព្រះអរិយបុគ្គលថាជារបស់មិនឋិតទេជារបស់ពឹងមិនបានជារបស់ជ្រកកោនបានអត់បានទេត្រឹមតែស្នាក់បន្តិចបន្តួចវាពុកវាបែកទៀតហើយជុះជុលវាទៅណាទៀនជាផ្ទះសំណាក់នៃរោគជារបស់ពុកផុយអញ្ចឹងណាទៀនហើយក៏ជារបស់តទេដែលយើងសង្ឃឹមគឺជារបស់តទេគ្មានអីគ្មានខ្លឹមឲ្យយើងផងហ្នឹងជារបស់សាបសូន្យជារបស់មិនមែនខ្លួនប្រកបដោយទោសប្រែប្រួលគ្មានខ្លឹមសារជាឫសគល់នៃសេចក្តីលំបាកជាឃាតកជារបស់ប្រត់ប្រាស់ប្រកបដោយអាសវៈជាសង្កតៈហើយក៏ជាមាជារបស់មានជាតិធម្មតាជរាធម្មតាព្យាធិធម្មតាមរណៈធម្មតាសោកជាធម្មតាខ្សឹបខ្សួលជាធម្មតាចង្អៀតចង្អល់ជាធម្មតាជាវត្ថុមានសេចក្តីសែងមងជាធម្មតាដូចពោលមកនេះឈ្មោះថាតេរណបរិញ្ញាទៀនអានឹងយើងបានចូលសិក្សានៅក្នុងបរិញ្ញាកិច្ចឯងដើម្បីឲ្យយើងបានពិចារណានិងបានធន់នឹងជាសេចក្តីសុខបើយើងមិនយកទៅពិចារណាមានធន់ណាដែលអប់រំចិត្តឲ្យបានសុខបើយើងប្រកាន់ធៀបយ៉ាងហ្នឹងប្រកាន់បញ្ចខណ្ឌដែលជាផ្ទះសំណាក់នៃរោគហ្នឹងហើយបើដឹងថាផ្ទះសំណាក់នៃរោគអញ្ចឹងហើយមិនក៏មានចិត្តចង់អាឃាតព្យាបាទនឹងគ្នាអញ្ចឹងឲ្យជីវ័នចិត្តពោពេញទៅដោយអកុសលអញ្ចឹងហើយយើងមិនលះបង់ចោលនៃសភាពអកុសលនៅក្នុងសណ្ដានរបស់យើងយើងចង់ទៅលះឲ្យគេយ៉ាងម៉េចបើគេមកកម្មណាគេប្រព្រឹត្តកម្មណាគឺយថាកម្មទៅចុះចំណាយយើងដែលបានសិក្សាប៉ុណ្ណឹងហើយហេតុអីក៏យើងមិនអប់រំចិត្តដោយការពិចារណានៃកម្មដ្ឋាននេះអញ្ចឹងបន្តទៀតនៅក្នុងគម្ពីរវិសុទ្ធិមគ្គពោលថាលក្ខណៈនៃអារម្មណៈនៃយវិបស្សនាដែលមានត្រៃលក្ខជាអារម្មណ៍ដែលប្រព្រឹត្តទៅឡើងកាន់សម្មញ្ញលក្ខណៈនៃធម៌ទាំងនោះក្នុងនៃរូបមិនទៀងវេទនាមិនទៀងជាដើមឈ្មោះថាតេរណបរិញ្ញាឥឡូវយកមកនិយមន័យដើម្បីសិក្សាឲ្យបានដឹងឲ្យបានយល់ថាព្រមថាធម៌ទាំងឡាយមានសង្កតធាតុនឹងជាអ្នកបូកផ្សំរួមផ្សំអាស្រ័យកម្មហ្មងទៀតដឹងទេហើយកម្មហ្នឹងមិនមែនជាយើងទេណាព្រះអភិធម្មសំដែងថាជាតួចេតនាតាការតាក់តែងចិត្តនេះប៉ុន្តែសតិចម្រើននៅកុសលកម្មមានការចម្រើនវិបស្សនាមានបច្ចត្តលក្ខណៈដោយចំពោះខ្លួនផ្ទាល់ដីឲ្យច្បាស់ជាដីរឹងទន់កម្រើកញ័រជាខ្ចលវាយោធាតតឹងណែនចាខ្យល់បក់ទៅលើខ្យល់បក់ទៅក្រោម
ធាតទឹកគឺហូរញើសនឹងឯងនឹងហើយអាប៉ោធាតទឹកធាតទឹកនឹងគឺធាតទាំង4នឹងណាមិនស្មើយើងថាយើងលំបាកហើយកាត់ខ្យល់ហើយស្ទះខ្យល់ហើយមិនអញ្ចឹងយើងត្រូវរកធាតប៉ះនឹងធាតចាពីដើមឡើយទៀនខ្ញុំបកណានេះខ្ញុំបើកចន្លោះបន្តិចណាទៀនចាយើងសិក្សានៃប្រវត្តិសាស្ត្រខ្មែរយើងព្រះបាទជ័យវរ្ម័នទី7បានកសាងមន្ទីរពេទ្យ102ចាហើយមានកន្លែងមួយដែលជាកន្លែងព្យាបាលដោយឱសថបុរាណហើយឱសថបុរាណហ្នឹងនៅឯណានៅនៀកពន់ហ្នឹងកន្លែងហ្នឹងគឺជាកំពូលវិជ្ជបណ្ឌិតបុរាណណាទៀតកំពូលវិជ្ជបណ្ឌិតបុរាណហើយហើយកំពូលវិជ្ជបណ្ឌិតបុរាណមួយទៀតនៅខាងលើណាទៀតនៅខាងលើចាអាហ្នឹងនៅក្នុងពេទ្យណាសម្ដេចព្រះគ្រូពេទ្យនឹងឯងលោកឆ្លៀសនៅក្នុងការមើលធាតនឹងឯទៀតអញ្ចឹងមុននឹងទៅទទួលថ្នាំនៅក្នុងប្រាសាទនិព្វាននៅក្នុងស្រះនឹងណាទៀតធាតនឹងណាទៀតត្រូវមកពិនិត្យវិជ្ជបណ្ឌិតកំពូលមួយគឺគាត់កាន់មើលមនុស្សពិនិត្យដោយធាតនឹងឯងធាតណាឡើងលើធាតធាតខ្យល់តេជោធាតខ្លាំងវាយោធាតខ្លាំងលោកសម្លឹងមើលហើយលោកក្រន់តែចាប់ជីបចោតែប៉ុណ្្នឹងឯងលោកដឹងអ្នកឯងត្រូវទទួលយកធាតអីយកមកដើម្បីឲ្យស្មើអត់មានវិជ្ជាសាស្ត្រយើងឥឡូវហ្នឹងទេប៉ុន្តែកំពូលនៃវិជ្ជបណ្ឌិតបុរាណហ្នឹងលោកមើលតែធាតទេទៀតអញ្ចឹងឫសឈើទាំងឡាយមានធាតភ្លើងក៏មានចាធាតទាំងអស់យកមកផ្សំគ្នាអ្នកណានលើសធាតណាយកវាយោធាតនឹងឯងឲ្យមានខ្យល់ដកដង្ហើមកុំឲ្យស្ទះអាចដូចយើងថាខ្ញុំស្ទះខ្យល់ហើយខ្ញុំតឹងទ្រូងណាស់តឹងទ្រូងណាស់មិនអញ្ចឹងទេទៀនចាអញ្ចឹងលោកត្រូវមានធាតមួយបញ្ចូលធាតបើមិនអញ្ចឹងនេះលោកឲ្យសមាធិសមាធិនឹងសញ្ចោគឺព្យាយាមនឹងដើម្បីព្យាបាលនៃធាតនឹងគឺសង្កត់ធាតមួយនេះដើម្បីឲ្យសញ្ចោស្មើនឹងធាតមួយនេះហើយបើថាអត់បានទៀតអញ្ចឹងអ្នកឯងទៅត្រាំនឹងធាតនេះត្រាំធាតគឺថាទាំងអាងទាំងអាងចាត្រាំតែម្ដងណាទៀនចាមានទទួលទៀនបញ្ចូលទៅផងមានត្រាំផងនឹងវិធីសាស្ត្រក្នុងការព្យាបាលគឺគ្រាន់តែព្យាបាលតែធាតទេស្រាប់តែមកជាអានឹងសម័យបាយ័នណាទៀនចានេះខ្ញុំបកណានាងខ្ញុំបានសិក្សាប្រវត្តិសាស្ត្រខ្លះៗក្នុងចំណុចដែលព្យាបាលជំងឺហ្នឹងអញ្ចឹងយើងមកសិក្សាថានៅពេលដែលយើងឈឺតឹងអ្វីមួយយើងថាធាតកំពុងតែខ្វះធាតអីយើងដឹងហ្មងដឹងថាឥឡូវនេះអ្វីដែលធាតហ្នឹងឡើងខ្លាំងលើសគេចាវាយោធាតទប់ខ្លួនអត់បាននេះវិលហ្មងទៀតវិលទប់ខ្លួនមិនបានទេអញ្ចឹងត្រូវយកធាតអីដើម្បីយកមកដើម្បីឲ្យវាយោធាតនឹងដាក់ឲ្យនឹងទៅគេហៅថាការទប់ស្កាត់បន្ថយវាយោធាតហើយក៏អង្គុយដកដង្ហើមវែងវែងមកសតុះអសត់នឹងចូលទៅដល់ចាតាមសរសៃឈាមសពរាងកាយ15នាទីយ៉ាងយូរកន្លះម៉ោងចាសង្ងំទៅហេតុអីនៅពេលដែលទូទានថ្នាំហើយឲ្យចម្រើនឲ្យសັບសាយហើយស្រាប់តែធាតនឹងវាស្មើគ្នា
នឹងយើងដឹងថាវិបស្សនាត្រឹមតែធាតហ្នឹងពិចារណាដោយបច្ចតលក្ខណៈនៃធាតហ្នឹងក៏យើងបាននៅធម៌ស្ងប់អត់មានក្តៅក្រហាយទេព្រោះសត្វលោកនឹងមានខណ្ឌនឹងជាភិរៈអញ្ចឹងនឹងតែធ្វើឲ្យយើងស្ងប់បានហើយយើងអត់មានថាអើយខ្ញុំមិនក៏ឈឺឈឺត្រូវតែឈឺអញ្ចឹងហើយព្រោះខណ្ឌនឹងជាភិរៈខណ្ឌនឹងជាសត្រូវនោះមានតែបានស្មោះត្រង់អីនឹងយើងហើយយើងលៀបលនតែខាងក្រៅនឹងលៀបយកដីមកលៀបដីនឹងទៀតយកដីមកលៀបដីហើយថ្មិញអណ្ដាតកលែវនោះដីតំពីដីទៀតទៀតចាក្រន់តែរក្សារំរស់ប៉ះចុងដាតបន្តិចទេហើយចូលទៅកន្លងកំពង់កក៏បាត់ហើយរស់នឹងសត្វលោកអត់យល់ឃើញអញ្ចឹងឯងបានជាសក្តិត្រីត្រអល់វាខ្លាំងណាស់នឹងអីមកពីអត់ដឹងមិនដឹងបានន័យថាមោហៈអវិជ្ជាមិនដឹងទុកនឹង